ក្រុមនេះគូរូបស្អាតណាស់ពីរូបតកញ៉ាំតាមរូបមកលើមកក្រុមនេះហើយបាទលឿនណាបាទក្រុមនេះចិត្តចាញ់ហើយបាទវ៉ាវស្អាតណាស់រូបនេះទៀងគ្រប់ភ័ក្រអូទីរូបខាងនេះខ្លោះខ្លោះហ่ะទីរូបខាងនេះបើដោះគោអូតំកើតមកទួយថាចេះកលាក់បន្តិចខំប៉ុណ្ណាណៃតាតានិយាយទៅណាអត់ស្អាតនិយាយទេសូសូជួយគ្នាគូគួយបានចេញជារូបណាស់ប៉ុណ្ណាស្អាតទេក៏ហើយទៅណាគួយចេញមើលគេគេគូអត់ស្អាតទេយើងគូបាទគូរូបហ្នឹងមករូបកម្មទី1បងគូមករូបកម្មទី2គូមកកម្មទី3គូមកគួយដូចក្នុងសុភ័យហ្នឹងមកគូមកល្មមមើលឃើញណាឥឡូវយើងដើរមើលក្រុមគេគូមើលគេគូមិនគួយបានមកយ៉ាក្រុមនេះចិត្តចតងណាក្រុមនេះមិនអាចចេញស្អីអូសក់ខ្មៅក្រឹបណោះសូត្រសោ5នាទីទៀតណាជួយគ្នាគូដែរនេះនៅប្រឡោះទៀតនេះចូលទៅយកម្នាក់មួយរូបមួយរូបជួយគូគ្នាណាណោះក្រុមមានមានគេហើយហើយគេទះដៃហើយយើងជួយគ្នាដែរជួយគិតទៅតែរូបទី1អាយុប៉ុន្មានរូបទី2អាយុប៉ុន្មាន
ចេះកលាប់ចេះវាណាចេះដើរចេះដើរមកចេះរត់ចេះដើរបាទអាចលេងបានណាក្រុមនេះតឹមគូចេញបានកាន់តើជួយគូគ្នាណាអាចបាន3ប្លុកគេដល់ម៉ោងហើយអត់ទាន់ហើយមកលេងបងក្រុមណាមិញហើយក្រុមនេះហើយបាត់ហើយបាទក្រុមនេះហើយណាហើយយើងចង់ក្រុមយើងឲ្យយ៉ាងណាក្រុមគេហើយហើយនៅក្រុមយើងហើយនៅហើយក្រុមហើយណាអាចឈ្មោះក្រុមទីម៉ានបាទក្រុមនេះក្រុមទីម៉ានទី2អឺក្រុមទី2ដាក់តែក្រុមទី2បោះនេះមិនចាំដាក់ឈ្មោះយើងបើថាមានតំណាងក្រុមណាតំណាងក្រុមត្រៀមដល់ពេលដែលយើងបិទទៅយើងបង្ហាញថារូបកម្មទី1ហ្នឹងនិយាយពីអីពួកម៉ានណាអាយុម៉ានមានន័យដល់ម៉េចអ្នកឡើងបកស្រាយរូបមួយមួយបានណាបានណាបាទជារបបក៏តែណែនាំខ្លួនគោឈ្មោះអីហើយ
នេះដែលឪពុកម្ដាយគាត់ទិញឲ្យនេះចាប់ពី6ខែដល់9ខែហើយកុមារដែលកំពុងតែចាស់ដល់តេតៈតេតៈកំពុងតែវាពេញលពឹសចាប់ពី9ខែដល់1ឆ្នាំហើយកុមារនេះគាត់កំពុងតែលេងបាទទៅរំអភិវឌ្ឍជំនាញរបស់ខ្ញុំនេះជាមួយមិត្តភ័ក្ដិអានកុមារនេះមានអាយុចាប់ពី1ឆ្នាំដល់5ឆ្នាំហើយបើមានចម្ងល់បើមានចម្ងល់ឬសំណួរអ្វីអាចសួរខ្ញុំបានបាទព្រមផងមានទេកូនអត់ទេស្គាល់ហើយបងសាក់ទេI don't know.